្ករផ្អែមម្ទេសហឹលអំបិលប្រៃប៉ាត់តាទឹកមាត់ប្រៃប៉ាត់ទេចុះហេតុអីចាស់ចាស់និយាយថាទឹកមាត់ប្រៃតើអ្នកយល់ពីអត្ថន័យនៃទឹកមាត់ប្រៃដែរឬទេហើយធ្វើម៉េចដើម្បីទឹកមាត់ប្រៃជាងមុននេះជាប្រធានបទដែលលើ9តាមវិទ្យុនឹងជជែកដល់ថ្ងៃច័ន្ទសប្តាហ៍ក្រោយវេលាម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលតាមរយៈវិទ្យុ FM 103 MHz ខ្ញុំលួយអ្នកលួយលួយ9